xem đám này đã qua sáng sau có phải bảy đôn à ha bảy krom ní và xin dịp bóng ôn nhà mọi ban chỉ riêng rob rất tự ban kê chưa tham viên tốc tật đã sẽ lại chỉ trình chấm chui bảy đôn rồi bóng ôn ở đá ban là ó hai tham tiền chui bằng cá nước ban nhà ha chừng người stress và say chiêm bảy đôn tới không thằng ngày nào cột ban phong đài ແມ່ນແຕ່ເປັນປອນຈຸມຫນຶ່ງບັນຫາສຸຂະພາບເບດົງສໍາລັບບ້ອງບ້ອນຄືຕາຍຕາປ່ວຍບາລົມໃຫ້ເຕືອດທາງອະນາຄົດຄ້າຍກາດໃນຈຸມືສະເຕັດໄຊຊິມເບດົງຫຼືກໍກາດໃນບັນຫາຄ້າຍລົມເບດົງຈະດາມພອງໄດ້ດັ່ງນີ້ໃຫ້ໃນຂະໜົງແຫຼັກຂັ້ນບັງການດໍາໄປພິຍາບານໃນຂະໜົງທາງນີ້ຄືນີ້ຂ້ອຍນຶງເລືອກຫຼັງໃນກົມອາຫານຈຸມນວນ 3 ក្រុមគឺគេបានបញ្យល់ដឹងថានៅក្នុងសុតនោះគឺវាមានផ្ទុកទៅដោយសារជាតិវីតាមីន A វីតាមីន B12 ហ្វូលេតក៏ដូចជាលូទីនដែលវាជាសារជាតិសំខាន់សំខាន់មែនទែននៅក្នុងការជំនួយទៅដល់សុខភាពរាងកាយក៏ដូចជាជំនួយទៅដល់ដំណើរការឈាមរត់នៅក្នុងសរីរាង្គកាយរបស់បងប្អូនទាំងមូល ហើយចំពោះការញ៉ាំសុតនេះទៀតសោតក៏ត្រូវបានគេបញ្យល់ដឹងផងដែរថាសម្រាប់អ្នកដែលគាត់មានសុខភាពទូទៅប្រសិនជាគាត់ញ៉ាំសុតឲ្យបានមួយគ្រាប់ក្នុងមួយថ្ងៃគឺវាអាចមានសមត្ថភាពនៅក្នុងការជួយបញ្ចៀសនៅការកើតនៅបញ្ហាជំងឺស្ទះសរសៃឈាមបេះដូងនិងអាចរក្សានៅកម្រិតកូឡេស្តេរ៉ុលនៅក្នុងឈាមនោះឲ្យមានសុខភាពល្អផងដែរ ចំណែកឯក្រុមអាហារទី2នោះគឺនេះខ្ញុំនឹងលើកឡើងតទៅជាមួយនឹងប្រភេទតែបៃតងចំពោះតែបៃតងនេះបងប្អូនបានដឹងបានលឺជាច្រើនរួចមកហើយថាវាមានសមត្ថភាពក្នុងការជំនួយទៅដល់សុខភាពបេះដូងក៏ដូចជាកាត់បន្ថយហានិភ័យនៃជំងឺសរសៃឈាមបេះដូងហើយថែមទាំងជួយកាត់បន្ថយហានិភ័យនៃបញ្ហាខ្លាញ់រុំបេះដូងផងដែរចំពោះការណែនាំនៅការញ៉ាំនៅប្រភេទតែបៃតងនេះផងដែរគឺគេបានលើកឡើងថាញ៉ាំត្រឹមតែ2 ពែងក្នុងមួយថ្ងៃប៉ុណ្
ជាតិនេះបងប្អូនប្រកាសជាបានដឹងហើយវាមានដូចជាប្រភេទគ្រាប់ស្វាយចន្ទីគ្រាប់អាល់ម៉ុនឬក៏ជាប្រភេទគ្រាប់ជីនឹងក៏ត្រូវបានគេសិក្សាឃើញថាវាមានសមត្ថភាពមួយផ្នែកនៅក្នុងការចូលទៅជំនួយទៅដល់សុខភាពបេះដូងក៏ដូចជាជួយជំរុញដល់ដំណើរការបេះដូងនឹងឲ្យលូតបានល្អផងដែរហើយទាំងអស់នេះត្រូវបានគេសិក្សាឃើញថាដោយសារតែនៅក្នុងក្របធនជាតិនេះគឺវាមានផ្ទុកទៅដោយអាស៊ីតអូមេហ្គា 3ដោយអាស៊ីតខ្លាញ់អូមេហ្